ផ្លែប័រកម្ពុជាអាចរកបាន100លានដុល្លារបើដណ្ដើមបានតែ 1% នៃទីផ្សារពិភពលោកកម្ពុជាអាចរកលុយបានយ៉ាងតិច100លានដុល្លារពីទីផ្សារពិភពលោកបើគ្រាន់តែអាចយកចំណែក 1% នៃទីផ្សារផ្លែប័រពិភពលោកតាមការព្យាករណ៍ដែលបានធ្វើដោយអង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចនិងអង្គការស្បៀងអាហារនិងកសិកម្មនៃអង្គការសហប្រជាជាតិបានឲ្យដឹងថាទីផ្សារប័រនៅលើពិភពលោកត្រូវបានព្យាករណ៍និងមានតម្លៃដល់ទៅ10កណ្ដោសញ្ញា4000លានដុល្លារនៅក្នុងឆ្នាំ2033ជាមួយនឹងបរិមាណនាំចេញប្រមាណជា14លានតោនតាមតួលេខនេះកម្ពុជាមានលទ្ធភាពអាចរកចំណូលរហូតទៅដល់100លានដុល្លារបើសិនជាកម្ពុជាអាចដណ្ដើមបានតែ 1% នៃទីផ្សារផ្លែប័រពិភពលោកផ្លែប័រស្ថិតនៅលើផ្លូវមួយខ្លះជាផ្លែឈើត្រូពិចដែលត្រូវបានជួញដូរច្រើនបំផុតនៅលើពិភពលោកដូច្នេះវាក៏ជាឱកាសមួយដែលកសិករនិងអ្នកដែលពាក់ព័ន្ធគួរគប់បីសិក្សាពីនិតសក្តានុពលរបស់ប្រភេទផ្លែឈើនេះផងដែរតាមការព្យាករណ៍ដែលបានធ្វើដោយអង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចនិងអង្គការស្បៀងអាហារនិងកសិកម្មនៃអង្គការសហប្រជាជាតិបានឲ្យដឹងថាផ្លែប័រកំពុងតែស្ថិតនៅលើផ្លូវដើម្បីវាដាច់ម្នាស់និងផ្លែស្វាយហើយខ្លះជាផ្លែឈើត្រូពិចដែលមានការជួញដូរច្រើនបំផុតនៅលើពិភពលោកគិតត្រឹមដើមឆ្នាំ2025របាយការណ៍ទស្សនវិស័យកសិកម្មរបស់អង្គការ OECD ក្នុងរយៈពេល10ឆ្នាំចាប់ពីឆ្នាំ2024ដល់2033ដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះបាននិយាយថានៅពេលបច្ចុប្បន្នផ្លែប័រគឺជាផ្លែឈើត្រូពិចដែលនៅមានកម្រិតផលិតកម្មទាបបំផុតប៉ុន្តែទៅថ្ងៃមុខទំហំផលិតកម្មនឹងកើនឡើងរបាយការណ៍នេះបានលើកឡើងថានិន្នាការកំពុងតែប្រែប្រួលពីព្រោះវាកំពុងតែមាននិន្នាការការពង្រីកផលិតកម្មកាន់តែធំធេងហើយតម្រូវការជាសកលក៏កើនឡើងគេរំពឹងថាវាគឺជាផលិតផលដំណាំកសិកម្មត្រូពិចដែលអាចនឹងបង្កើនកម្រិតប្រាក់ចំណូលខ្ពស់ក្នុងមួយហិកតាប្រទេសដែលនាំចេញផ្លែប័រច្រើនបំផុតគឺចក្រភពអង់គ្លេសកាណាដានិងបណ្ដាប្រទេសមជ្ឈមបូព៌ាដោយឡែកសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏ខ្លាចជាទីផ្សារដ៏មានសក្តានុពលផងដែរសប្តាហ៍ថ្ងៃនេះប្រទេសដែលកំពុងនាំចេញផ្លែប័រកំពុងទាំង4រួមមានមិចស៊ីកូកូឡុំប៊ីប៉េរូនិងសាធារណរដ្ឋដូមីនីកានប៉ុន្តែដំណាំនេះក៏អាចដាំដុះនិងទទួលបានផលល្អប្រសើរនៅប្រទេសជាច្រើននៅអាស៊ីអាគ្នេយ៍ដែលរួមទាំងកម្ពុជាផងដែរកម្ពុជាអាចដាំផ្លែឈើនេះបានផលល្អនៅតំបន់ខ្ពង់រាបជាពិសេសនៅភូមិភាគឦសានដោយគុណភាពផ្លែប័រនោះគឺមានគុណភាពល្អពលរដ្ឋនិយមចូលចិត្តហើយតម្លៃរបស់វាគឺគួរសមដោយនៅពេលនេះនៅលើទីផ្សារ1គីឡូក្រាមមានតម្លៃពី 15,000 ទៅ 20,000 រៀលពលគឺតម្លៃប្រសើរជាងផ្លែប័រនាំចូលដែលគេជឿជាក់ថាមកពីប្រទេសវៀតណាមច្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះប័រមិនមែនជាដំណាំយុទ្ធសាស្ត្រហើយក៏មិនមែនជាដំណាំហូបផ្លែនៅក្នុងស្រុកដែរប៉ុន្តែពលរដ្ឋចេះតែដាំបែបសាឡបងប៉ុន្តែប្រសិនបើមានការរៀបចំត្រឹមត្រូវហើយការដាក់ចេញជាគោលនយោបាយដំណាំនេះអាចនឹងមានសក្តានុពលផ្អែកតាមការព្យាករណ៍តម្លៃដែលចេញដោយអង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចនិងអង្គការស្បៀងអាហារនិងកសិកម្មនៃអង្គការសហប្រជាជាតិខាងលើប្រសិនដែរកម្ពុជាដណ្ដើមចំណែកមិនច្រើនទេគឺត្រឹមតែ 1% ក៏10ឆ្នាំខាងមុខកសិករកម្ពុជានិងអ្នកដែលពាក់ព័ន្ធអាចរកចំណូលបានយ៉ាងតិច104លានដុល្លារនៅក្នុងមួយឆ្នាំដែរ